ជំរាបសួរបងប្អូនទាំងអស់គ្នាបងប្អូនបាទថ្ងៃនេះយើងមកវិញទៀតហើយបងប្អូននៅវីដេអូការលេងកូនឡានរបស់ប្រូញ៉ាបាទថ្ងៃនេះប្រូញ៉ាកំពុងទីកាយដៃបងប្អូនកាយដៃដាក់ឡានធំហើយនឹងឡានដឹកពីទូចទូចសងខាងទៀតបាទហើយអិចនោះមាន2 3បងប្អូនកំពុងដឹកត្រៀមបាទចាំជួយចាំក្រោយបងប្អូនបាទថ្ងៃនេះប្រូញ៉ាកំពុងកាយបាទតែឡានធំមិនពេញនេះបាទគ្របពេញហ្នឹងអាប៉ញ៉ៃតោះដាក់ឡានទុយសិនដាក់ឡានទុយសិនកែដាក់ឡានទុយតោះលឿនដាក់ឡានទុយលុកពេញញ៉ាផងពេញមកឌឺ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 ឡានធំទៅលោតុនតាត្រាំដាក់នេះពេញធំតោះចាក់ឡាននេះតោះបាទធម្មចាក់មុនតោះឌឺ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 ឡានឡានតាតាតាឌឺចាក់នេះចេះបាក់បងបាទណោះតោះទុំចង់ឌឺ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 បាទទៀតហើយចោះបើកចូលវិញចាដល់ដល់ម៉មម៉មម៉មអត់ចាយចូលតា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 ចោះចោះបើកទៀតនេះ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 ដាក់ឡើងធំបាទចោះតោះកាយហ៎កាយដាក់ឡានទុយសិនមកដាក់កង់ໄວ້សិនរវកង់មកដែរអើតាំងទីកង់មួយទៀតចាអឺឌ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 ឺតាំងពេញអឺឌឺឌឺឌឺតាំងពេញអឺឌឺឌឺឌឺ
ដាក់ឡានទុយទុយម្ដងអូខេនេះអាធំចឹងពេញហូបដាក់ថែមវាមកចាតោះចាដល់នេះតាមទៅមកដល់មកអឺតាមយឺនឺនអឺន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 កាលាលឿនគេប្រញាប់គេប្រញាប់ញ៉ាំទៅណាចាក់ដីឲ្យគេតើចាក់តោះបានហើយញ៉ាំនេះអឺប៉ុណ្ណឹងសិនណាតោះទុកសិនណាចាក់អានេះមួយស្ពីសិនចាក់មកដល់ដៃពុញមកចឹងហឺតោះពេញហើយហ៎តោះចាអឹងទៅពេញហងតាមមកដល់ចាំមកដាក់អត់លឿនទៅតោះពេញអូខេចាចាពេញណាតោះតោះលើបាក់បាក់គូរហឺយីយីយីតោះហឹមមកយកទីមកចាក់មកទៀតឲ្យលឿនអូបាក់ផងបាទតោះបោះទៅអត់ចោលអើតោះដាក់ចោលហឺយកចាក់មកទៀតនេះនេះចាក់មកទៀតអត់នេះបាទជើងទីដល់ទៅបានទៅមកដាក់ទីបាទអរគុណបងប្អូនអរគុណបាទសម្រាប់ការទស្សនាវីដេអូនេះបាទសូមជួយ Subscribe អ្នកមួយផងបាទដើម្បីទទួលបានវីដេអូរីកកូនឡានថ្មីៗបាទប្រយោជន៍ណាបាទអរគុណជម្រាបបាយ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 